ឬគ្រាន់តែគិតឲ្យមានបើងាយដល់ម្លឹងថ្មើរនេះប្រហែលជាគ្មានអ្នកក្រនៅក្នុងលោកនេះទេបើមានមនុស្សមកឃើញអ្នកកំពុងអានសៀវភៅដែលនៅលើក្របសៀវភៅសរសេរថាគិតឲ្យមានឬ Sing and Clothing នោះអ្នកអាចនឹងមានអារម្មណ៍ខ្មាសអៀនហើយខ្លាចមានគេឃើញឬមិនជឿជាក់តែសូមជម្រាបទៅចុះថាអារម្មណ៍បែបនេះគឺបីសាច់មួយក្នុងចំណោម3សាច់ទាំង6នៃភាពខ្លាចដែលនាំបូលីអងហ៊ីលបាននិយាយនៅក្នុងសៀវភៅមួយនេះនោះគឺខ្លាចត្រូវគេរិះគន់នោះឯងហើយការភ័យខ្លាចនេះនឹងធ្វើឲ្យមនុស្សភ័យច្រើនមិនហ៊ានប្រថុយធ្វើធុរកិច្ចខ្លាចបរាជ័យនិងបោះបង់ចោលនៅអ្វីដែលជាបំណងប្រាថ្នារបស់ខ្លួនឯងទៀតផងយើងទាំងអស់គ្នាដឹងស្រាប់ហើយថានៅក្នុងជីវិតពិតយើងសិក្សាដោយការអនុវត្តដូច្នេះទេពការអនុវត្តសំខាន់ជាងទ្រឹស្ដីប៉ុន្តែគំភ្លេចថាតាមពិតទៅទ្រឹស្ដីគឺជាការអនុវត្តរបស់អតីតកាលដែលត្រូវបានយកមករួបរមជាប្រព័ន្ធនោះឯងជាពិសេសការរួបរមអ្នកដែលទទួលបានជោគជ័យក្នុងធុរកិច្ចដូចដែលណាំប៉ូលីអងហ៊ីលបានធ្វើអត្តន័យរបស់សេដ្ឋីនិងអ្នកដែលទទួលបានជោគជ័យនៅក្នុងធុរកិច្ចខុសគ្នាឆ្ងាយណាស់ព្រោះថាសេដ្ឋីអាចនឹងបានប្រាក់ដោយសារតែសំណាងបានដោយមិនសុចរិតនិងគ្មានគុណធម៌ឬបានពីគេមរតកប៉ុន្តែអ្នកដែលទទួលបានជោគជ័យនៅក្នុងធុរកិច្ចត្រូវខិតខំព្យាយាមជាខ្លាំងដូចដែលថូម៉ាស់អេលីសិនបាននិយាយថាអច្ឆរិយៈកើតឡើងពីការជំរុញចិត្តត្រឹមតែ 1% ប៉ុណ្ណោះអ្វីដែលនៅសល់គឺកើតឡើងពីការខិតខំព្យាយាមឬពាក្យសម្ដីដែលថាគិតហើយមិនធ្វើគឺប្រៀបដូចជាមិនទាន់បានចេញនាវានៅក្នុងសមុទ្រឡើយប៉ុន្តែបើធ្វើដោយមិនគិតមិនចាប់អារម្មណ៍នឹងទ្រឹស្ដីតន់តន់សោះគឺប្រៀបដូចជាចេញដំណើរនៅក្នុងមហាសមុទ្រដោយគ្មានត្រីវិស័យនាំផ្លូវគ្រប់វិជ្ជានៅក្នុងលោកសុទ្ធតែអាចបង្រៀនគ្នាបានស្ទើរតែទាំងអស់ដូចជាវិស្វករវេជ្ជសាស្ត្រនីតិសាស្ត្រលើកលែងតែមុខវិជ្ជាមួយប៉ុណ្ណោះគឺវិជ្ជាបង្រៀនមនុស្សឲ្យខ្លាចជាអ្នកមានឬនិយាយនៅក្នុងមួយទៀតថាបង្រៀនមនុស្សឲ្យធ្វើធុរកិច្ចឬធ្វើជំនួញដោយហើយទៅសំបីតែមុខវិជ្ជាគ្រប់គ្រងធុរកិច្ចក៏មិនមែនជាចម្លើយសម្រាប់អ្វីៗគ្រប់យ៉ាងដែរការបង្រៀនមនុស្សឲ្យគិតឲ្យមានគឺជារឿងពិបាកខ្លាំងណាស់ប៉ុន្តែបើមានដំណាណាដែលល្មមអាចនឹងធ្វើជាគំរូជោគជ័យនិងជាចលករជំរុញទឹកចិត្តមនុស្សទូទាំងពិភពលោកនោះក៏គួរសាកល្បងអាននិងស្វែងរកសច្ចភាពដែរហើយខ្ញុំជឿថាសៀវភៅគិតឲ្យមាននេះនឹងស្ថិតនៅក្នុងក្រុមនោះដូចដែល Robert Kiyosaki បាននិយាយពី Sing and Grow Rich គឺជាសៀវភៅមួយក្បាលដែលគាត់សុំណែនាំឲ្យនឹងបានបង្ហាញនៅក្នុងសៀវភៅឲ្យពុកអ្នកមានបង្រៀនកូនភាគ2ប្រាក់4ផ្នែកដូចតទៅនេះខ្ញុំសូមណែនាំអំពីសៀវភៅ Sing and Grow Rich ដែលនិពន្ធដោយណាំបូលីអងហ៊ីលព្រោះលោកប៉ាអ្នកមានគឺជាអ្នកដែលអានសៀវភៅមួយក្បាលនេះឲ្យខ្ញុំស្ដាប់តាំងពីខ្ញុំនៅតូចដោយសៀវភៅនេះជួយកំណត់វិថីជីវិតឲ្យខ្ញុំហើយន័យរបស់ Sing and Grow Rich មិនមែនធ្វើការធ្ងន់ទៅខ្លាយជាអ្នកមាននោះទេប៉ុន្តែអ្នកត្រូវគិតហើយត្រូវគិតឲ្យខុសពីអ្នកដទៃសៀវភៅគិតឲ្យមានដែលជាស្នាដៃរបស់ណាំបូលីអងហ៊ីលនេះក្រៅពីមានទស្សនៈគំនិតជោគជ័យនិងករណីសិក្សានៃវិស័យធុរកិច្ចនៅក្នុងសម័យបច្ចុប្បន្នដើម្បីយកទៅអនុវត្តហើយនៅមានរឿងរ៉ាវនៃប្រវត្តិសាស្ត្រនិងសាសនាវិទ្យាសាស្ត្រចិត្តវិទ្យានិងគោលការណ៍សម្រាប់គ្រប់គ្រងជីវិតទៀតផងដោយអ្នកបានពិសោធន៍ដោយអ្នកអានពិសោធន៍ពីតម្លៃនៃភាពជោគជ័យនិងតម្លៃនៃសៀវភៅមួយក្បាលនេះបានដោយខ្លួនអ្នកផ្ទាល់មេតការរឿងមេរៀនទី1អត់កំបាំងជោគជ័យមេរៀនទី2គំនិតគឺជាទ្រព្យឬរឿងរ៉ាវរបស់អ្នកប្រើគំនិតចូលរួមភាគហ៊ុនធ្វើធុរកិច្ចជាមួយនឹង Thomas Edison មេរៀនទី3ក្តីប្រាថ្នាចំណុចចាប់ផ្ដើមនៃជោគជ័យមេរៀនទី4មានសធាចំពោះសក្តានុពលរបស់អ្នកជឿជាក់លើការធ្វើឲ្យក្តីប្រាថ្នាបានសម្រេចមេរៀនទី5ការណែនាំខ្លួនឯងភ្នាក់ងារក្នុងការអូទាយអត្យសម្បញ្ញៈឬអនុសម្បញ្ញៈមេរៀនទី6ចំណេះដឹងឯកទេសបទពិសោធន៍ផ្ទាល់ខ្លួនឬសមត្ថភាពក្នុងការសង្កេតមេរៀនទី7ចិន្តនាការប្រភពនៃការសាងគំនិតមេរៀនទី8ការរៀបចំផែនការជាប្រព័ន្ធបង្កើតក្តីប្រាថ្នាចំពោះទៅរកការអនុវត្តមេរៀនទី9ហ៊ានសម្រេចចិត្តកំចាត់ការពន្យាពេលមេរៀនទី10ការព្យាយាមការព្យាយាមមិនឈប់ឈរគឺជាមេរៀនដ៏សំខាន់ក្នុងការសាងសធាមេរៀនទី11ធម្មពលនៃការផ្ដុំគំនិតធម្មពលឆ្ពោះទៅរកជោគជ័យមេរៀនទី12សម្ព័ន្ធភាពផ្លូវភេទមុនស្នេហ៍នឹងការច្នៃប្រឌិតមេរៀនទី13អក្យសម្បញ្ញៈឬអនុសម្បញ្ញៈមេរៀនទី14សក្តានុពលរបស់ខួរក្បាលស្ថានីយទទួលនឹងបញ្ជូនរលកគំនិតមេរៀនទី15វិញ្ញាណទី6ទ្វារឆ្ពោះទៅរកបញ្ញាមេរៀនទី16បីសាច់នៃការភ័យខ្លាចទាំង6តើមានបីសាច់ប៉ុន្មានដែលរារាំងផ្លូវរបស់អ្នកមេរៀនទី1អត់កំបាំងជោគជ័យគ្រប់មេរៀននៅក្នុងសិភៅមួយនេះនឹងប្រាប់អ្នកឲ្យដឹងអំពីអត់កំបាំងក្នុងការបង្ក្រាបដើម្បីសាងភាពមានបានដល់មនុស្សដែលខ្ញុំបានវិភាគអស់រយៈពេលជាច្រើនឆ្នាំមកហើយអ្នកដែលបំភ្លឺអត់កំបាំងដល់ខ្ញុំដំបូងគេគឺជាបរិសវ័យចំណាស់ជនជាតិស្កតឡាញដែលឈ្មោះវ៉េម៉ាណែខេណេជីបានស្ថិតនៅក្នុងចិត្តរបស់ខ្ញុំតាំងពីខ្ញុំនៅក្មេងដោយថ្ងៃនោះគាត់បានអង្គុយផ្អែកទៅលើកៅអីខ្សែភ្នែកសម្លឹងមកកាន់ខ្ញុំពោពេញទៅដោយការយកចិត្តទុកដាក់បំផុតនៅក្នុងការពិនិត្យដែលឲ្យប្រកាសថា
Tai chum, chile way, a lamom at jul, nakanon clum sana way, they got banajay rute. Pet they got kern tang, chum at jul, peekum nut the bok got banu, got kasuk chum tang. Tai chum painted nung chum nai, pale my page nam, richan chingli, canon catrim like an aruka prap akamangni, domino chichan, nakanon look near rute. Krenuk chum got banjo prum and god. Hak chum got at for ban some right the satai, cast a hat card all out of bok and chi die. Pi wajana, car be chapman time. Nuchanam my pawn from bunroy from bay. គឺជាពេលដែលសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកធ្លាក់ចុះនិងសម្បូរទៅដោយអ្នកក្រីក្រនិងគ្មានការងារធ្វើគ្រានោះណាប៉ូលេអុងហ៊ីលបានធ្វើជាអ្នកនិពន្ធឲ្យទស្សនាវដ្តីលំបងខេលឡឺហើយគេឲ្យគាត់សរសេររឿងរ៉ាវទាក់ទងនឹងជោគជ័យនៃបុគ្គលដែលមានឈ្មោះល្បី គ្រានោះធ្វើត្បិតតែវាមិនបានរកចំណូលឲ្យគាត់ច្រើនប៉ុន្មានក៏ពិតមែនក៏ប៉ុន្តែវាបើកឱកាសឲ្យយើងបានជួបនឹងពិភពដ៏ធំទូលាយរបស់ធុរកិច្ចនិងសហកម្មខ្នាតធំនោះគឺមហាសេដ្ឋីដៃជនជាតិអាមេរិកដែលមានឈ្មោះថាអេនឌ្រូខេណេជីម្នាក់នេះហើយគឺជាអ្នកដែលសាងកម្លាំងជំរុញចិត្តឲ្យខ្ញុំដោយសារតែខេណេជីពេញចិត្តហ៊ីលជាខ្លាំង ទេបក្រោយពេលដែលសម្ភាសអរិយ៍ពេល3ម៉ោងមកគាត់បានអញ្ជើញហ៊ីលឲ្យទៅផ្ទះរបស់គាត់នៅថ្ងៃចុងសប្តាហ៍ដើម្បីជជែកគ្នាបន្តទៀតពីថ្ងៃក្រោយមកខេណេជីក៏បានបញ្ជាក់ឲ្យហ៊ីលស្ដាប់ថាអ្នកដែលអាចទទួលបានជោគជ័យគឺត្រូវយល់ពីទស្សនៈជោគជ័យនិងត្រូវដឹងពីដំណាក់កាលក្នុងការបានវាមកជាមុនសិន គាត់បានន័យតតទៀតថាគួរឲ្យខ្មាស់ខ្លាំងណាស់ក្នុងការដែលយើងបណ្ដោយឲ្យអ្នកចំនួនក្រោយត្រូវស្រាវជ្រាវរកគោលការណ៍ជោគជ័យសំបីតែយើងដឹងអស់ហើយនោះហេណេជីបាននិយាយពីទ្រឹស្ដីរបស់គាត់បន្តថាចំណេះដឹងនេះបានមកពីការសម្ភាសមនុស្សដែលទទួលបានភាពជោគជ័យពីការប្រមូលទិន្នន័យនិងពីការស្រាវជ្រាវដើម្បីសរុបជាគោលការណ៍ដោយគាត់ជឿថា ត្រូវចំណាយពេលយ៉ាងតិចមួយឆ្នាំដើម្បីជាប្រភពនៃទស្សនៈជោគជ័យដំបូងគេនៅក្នុងពិភពលោកមិនតែប៉ុណ្ណោះគាត់បានបង្ហាត់ឲ្យហ៊ីលធ្វើការងារនេះដោយគាត់គឺជាអ្នកណែនាំដើម្បីឲ្យហ៊ីលជួបនឹងមនុស្សដែលទទួលបានជោគជ័យនិងចេញថ្លៃចាយវាយក្នុងការចំណាយឲ្យហ៊ីលទៀតផងហ៊ីលចំណាយពេលត្រឹមតែ25%នាទីតែប៉ុណ្ណោះក្នុងការសម្រេចចិត្តទទួលសំណើនេះ ហើយខេណេជីក៏បានប្រាំគាត់នៅពេលក្រោយថាទុកពេលឲ្យហ៊ីលសម្រេចហកសិបនាទីបើលើកពីនេះគាត់នឹងលុបសំណើនោះចោលដោយនិយាយថាបើមានទិន្នន័យគ្រប់គ្រាន់ហើយនៅតែសម្រេចចិត្តយឺតមនុស្សនោះនៅមិនទាន់ជឿចិត្តបាននៅឡើយទេថាអាចធ្វើការងារធំដុំបានសម្រេចដោយសារតែការលះបង់ដោយមិនរីករាយរបស់ហ៊ីលក្នុងគ្រានោះទើបធ្វើឲ្យគាត់សរសេរសិភើមួយក្បាលនេះបានសម្រេចខ្លឹមសារនៅក្នុងសិភើបានមកពីការស្គាល់ហ៊ីលដោយផ្ទាល់ នឹងជីវប្រវត្តិរបស់ហ៊ីលដែលមិនធ្លាប់បោះពុំពីមុនមកនោះទេសៀវភៅគិតហើយមាននេះបានរួបរួមអាចកំបាំងរបស់ខេណេជីដែលបច្ចុប្បន្ននេះមនុស្សរាប់លាននាក់បានបបិសោតរួចហើយគំនិតរបស់ខេណេជីគឺជារូបមន្តសម្រេចដ៏គួរឲ្យភ្ញាក់ផ្អើលព្រោះវាបានធ្វើឲ្យមនុស្សជាច្រើនខ្លាចទៅជាអ្នកមាននិងធ្វើឲ្យអ្នកដែលមិនសូវមានពេលវេលាច្រើនបានដឹងថាតើអ្នកដតីគេរកប្រាក់បានដូចម្តេចខេណេជីសង្ឃឹមថា គាត់នឹងពិសោធន៍នឹងសាក់ល្បងរូបមន្តជោគជ័យនេះតាមរយៈបទពិសោធន៍របស់មនុស្សស្រីប្រុសជាច្រើនហើយគាត់ជឿទៀតថាសាលារៀននិងសាកលវិទ្យាល័យគួរយករូបមន្តនេះទៅបង្រៀនសិស្សនិស្សិតដោយគាត់បានន័យបន្តទៀតថាបើមានការបង្រៀនប្រភេទនេះនៅក្នុងសាលារៀននោះវាគឺជាកំណែប្រព័ន្ធអប់រំនិងធ្វើឲ្យពេលវេលាដែលត្រូវប្រើក្នុងការសិក្សាថយចុះជាងនេះពាក់កណ្ដាលនៅក្នុងមេរៀនទី 4 សទ្ធាអ្នកនឹងបានអានរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍នៅក្រុមហ៊ុនឧស្សាហកម្មដៃខ្នាតធំរបស់សហរដ្ឋអាមេរិកដោយមានអ្នកកំឡោះម្នាក់បានយកគោលការណ៍នេះទៅប្រើ ហើយគណៈពេលដែលនោះផងដែរខានេជីក៏បានពិសោធន៍ឲ្យឃើញផងដែរថារូបមន្តសម្រាប់របស់គាត់បានផលឆោសអឹមឆ្វាំគឺជាអ្នកដែលយករូបមន្តនេះទៅប្រើរហូតដល់គាត់ខ្លាយទៅជាអ្នកមានប្រាក់នឹងឱកាសដែលរូបមន្តនេះបានប៉ាន់ប្រមាណជាតម្លៃប្រហែលជា900លានដុល្លារឯណោះតាមពិតដែលបានទទួលពីការអានសិភើមួយក្បាលនេះគឺអ្នកនឹងទទួលបានគំនិតល្អៗនិងធ្វើឲ្យអ្នកបានដឹងថាតើអ្នកត្រូវការអ្វី វិវេចនានៅតាមការប្រើទ្រឹស្ដីដើម្បីធ្វើការគណនាស្ថានភាពអតិផរណាយើងត្រូវចំណាយប្រាក់រហូតដល់ទៅ $20 ក្នុងឆ្នាំ 2001 ដើម្បីទិញទំនិញដែលមានតម្លៃត្រឹមតែ $1 នៅក្នុងឆ្នាំ 1901 ទោះបីជាយ៉ាងណាវាមិនមែនជារឿងងាយនោះទេដែលត្រូវគណនាតម្លៃប្រាក់ $600,000 ដោយគិតពីថ្លៃចាយវាយដែលកាន់តែកើនឡើងនោះព្រោះមានបច្ចัยនិងកត្តាប្រែប្រួលជាច្រើនទៀតនៅក្នុងការគណនាតាមការគណនាត្រួសត្រាសនោះឃើញថា ប្រាក់ចំនួន600,000,000ដុល្លារអាចស្មើនឹង
ប៉ុន្តែមានអ្នកបង្រៀនសាសនាមួយរូបអាចប្រើវាដើម្បីរកចំណូលបានរហូតដល់ទៅ 75,000 ដុល្លារក្នុងមួយឆ្នាំតម្លៃបច្ចុប្បន្នប្រហែលជា 1.5 លានដុល្លារ Optionus ជាងកាត់សម្លៀកបំពាក់បានយកធុរកិច្ចដែលចិត្តដួលរលំរបស់គាត់មកពិសោធន៍រូបមន្តនេះបានសម្រេចក្រោយមកធុរកិច្ចរបស់គាត់ក៏បានស្ដារឡើងវិញនិងសាងភាពមានបានរហូតដល់គាត់ខ្លាយទៅជាអ្នកមានកាពិសោធន៍នេះបានធ្វើឲ្យចាប់អារម្មណ៍ជាខ្លាំងនិងមានកសែតនិងទស្សនាវដ្តីជាច្រើនយកវាទៅបោះពុម្ពផ្សាយនិងសាងកម្រៃបានរាប់លានដុល្លារដោយសារតែគាត់បានត្រៀមខ្លួនជាស្រេចសម្រាប់ការផ្លាស់ប្ដូរទើបត្រូវធ្វើអាជីវកម្មចាស់ហើយបែរជាសិក្សាច្បាប់វិញដូច្នេះថាតើគាត់ទទួលបានជោគជ័យដែរឬទេអ្នកនឹងទទួលបានចម្លើយក្នុងមេរៀនទី6ចំណេះដឹងឯកទេសគណៈដឹកខ្ញុំកំពុងទទួលខុសត្រូវការផ្សាយពាណិជ្ជកម្មវគ្គសិក្សាបន្ថែមនៅសាកលវិទ្យាល័យនោះខ្ញុំបានទទួលសិទ្ធិពិសេសឲ្យចូលទៅជួប Jessie Chaplin ជាសាកលវិទ្យាការដោយគាត់បានប្រើរូបមន្តសម្រាប់នេះក្នុងការបង្កើតភាពអស្ចារ្យដល់សាកលវិទ្យាល័យសិភៅនេះបាននិយាយអំពីអាថ៌កំបាំងនេះជាង100ដងទោះបីជាមិនបានបញ្ជាក់អំពីឈ្មោះនោះពេលវេលានិងឱកាសមកដល់ចូលយកអាថ៌កំបាំងនេះមកប្រើធ្វើជាប្រយោជន៍ចុះនេះគឺជាមូលហេតុដែលថាហេតុអ្វីទើបខានជីបញ្ជូនអាថ៌កំបាំងនេះមកឲ្យខ្ញុំដោយមិនប្រាប់ឈ្មោះប្រសិនបើអ្នកយកវាទៅប្រើអ្នកនឹងដឹងពីអាថ៌កំបាំងដែលបង្កប់នៅក្នុងមេរៀននីមួយៗនៃសិភៅនេះដោយឯងជាមិនខានអ្វីត្បិតតែអ្នកអាចនឹងមិនជួបការអធិប្បាយពីសេចក្តីលម្អិតនៃពិធីនេះខ្លះក៏ពិតមែនក៏ប៉ុន្តែវានឹងមានប្រយោជន៍ជាខ្លាំងប្រសិនបើអ្នកអាចរកឃើញអាថ៌កំបាំងនោះដោយវិធីរបស់អ្នកផ្ទាល់បើអ្នកធ្លាប់ព្រាថយឬក៏អស់សង្ឃឹមបើអ្នកខ្វះកម្លាំងចិត្តបើអ្នកធ្លាប់នឿយហត់ឬបរាជ័យបើអ្នកធ្លាប់រងទុក្ខវេទនាដោយសារជំងឺឈឺស្កាត់នោះរឿងរ៉ាវដែលខានជីបង្រៀននៅបង្ហាញឲ្យអ្នកឃើញថាក្នុងភាពអស់សង្ឃឹមនោះរមែងមានឱកាសជានិច្ចសម្រាប់អ្នកដែលព្យាយាមស្វែងរកវាសម្បីតែលោកប្រធានាធិបតី Franklin D. Roosevelt នៅក្នុងសង្គ្រាមលោកលើកទី2ផងដែរដោយប្រើនៅលើទីហ៊ានគ្រប់គ្នាដោយបានទទួលនូវការវឹកហាត់យ៉ាងស្ទាត់ជំនាញមុននឹងបញ្ជូនទៅសមរភូមិលោកប្រធានាធិបតី Russian ធ្លាប់ប្រាប់ខ្ញុំថាវាគឺជាបច្ច័យដ៏សំខាន់ក្នុងការធ្វើសង្គ្រាមប៉ុន្តែអ្វីដែលចម្លែកនោះគឺអ្នកដែលបានអត់កំបាំងនេះហើយតន់តែយកទៅប្រើទើបទទួលបានជោគជ័យដោយដែលលោកបាននិយាយនៅក្នុងសិភៅនេះជាច្រើនលើកច្រើនសារហើយថាក្នុងលោកនេះគ្មានអ្វីដែលថាមិនមានប្រយោជន៍នោះទេព្រោះយើងគ្មានថ្ងៃបានអត់កំបាំងទាំងនេះដោយមិនចំណាយកម្លាំងបន្តិចនោះឡើយហើយវាក៏សមនឹងចំណាយដែរភាពចម្លែកមួយទៀតនៃអត់កំបាំងនេះគឺវាមិនអាចប្រគល់ឲ្យគ្នាបាននោះទេហើយក៏មិនអាចកដនីតម្លៃជាប្រាក់បាននោះដែរប្រសិនបើអ្នកមិនតាំងចិត្តស្វែងរកអត់កំបាំងនេះដោយខ្លួនឯងទេនោះអ្នកគ្មានថ្ងៃអាចយកប្រាក់ទៅទិញវាបាននោះឡើយអត់កំបាំងនេះអាចកើតឡើងបានលុះត្រាតែយើងបានត្រៀមលក្ខណៈឲ្យរួចរាល់ជាមុនសិនម្យ៉ាងទៀតវាមិនបានអាស្រ័យទៅលើការសិក្សានោះទេអស់រយៈពេលជាយូរមកហើយដែល Thomas Eras Edison បានគ្រប់គ្រងអត់កំបាំងនេះហើយគាត់បានប្រើវាប្រកបដោយភាពឆ្លាតវៃរហូតធ្វើឲ្យគាត់ក្លាយទៅជាអ្នកប្រឌិតដ៏អស្ចារ្យក្នុងពិភពលោកដែលគាត់រៀននៅសាលារៀនពិតប្រាកដនោះបានត្រឹមតែ3ខែប៉ុណ្ណោះអាចកំបាំងនេះត្រូវបានបន្តទៅឲ្យ Invansiba ជំនួយការរបស់ Edison ដោយគេបានប្រើវាប្រកបដោយប្រសិទ្ធភាពរហូតដល់ធ្វើឲ្យគេក្លាយទៅជាអ្នកមាននិងអាចចូលនិវត្តន៍បានតាំងពីនៅក្មេងនៅពេលដែលអ្នកបានអានរឿងនេះបុគ្គលម្នាក់នេះក្នុងមេរៀនក្រោយៗទៀតអ្នកនឹងជឿជាក់លើខ្លួនឯងថាភាពមានបានមិនដាននៅឆ្ងាយរហូតដល់យើងមិនអាចឈោងចាប់វាបាននោះឡើយមិនថាជីវិតរបស់អ្នកមានមុខដូចប្តីនោះទេពេលដែលបានត្រៀមខ្លួនឲ្យបានរួចរាល់សម្រាប់អាចកំបាំងជោគជ័យនេះហើយអ្នកនឹងទទួលបាននូវភាពជោគជ័យទាំងគេឈ្មោះនឹងមានប្រាក់និងមានសេចក្តីសុខតើខ្ញុំដឹងអត្តកម្បាំងនេះយ៉ាងដូចម្តេចអ្នកនឹងទទួលបានចម្លើយនេះក្រោយពេលអ្នកអានសិភៅនេះចប់ឬក្រោយពេលខ្លះអ្នកអាចរកឃើញវាតាំងពីមេរៀនដំបូងឬនៅទំព័រចុងក្រោយក៏ថាបានគណៈដែលខ្ញុំបានសិក្សាលើពិភពបុគ្គលដែលមានគេឈ្មោះរាប់រយតាមអ្វីដែលទទួលបានតាមពាក្យរបស់ Carnegie នោះខ្ញុំប្រទះឃើញថាបុគ្គលទាំងនោះរមែងមានគុណសម្បត្តិត្រូវតាមអត្តកម្បាំងនៃភាពមានបានដែល Carnegie បានប្រាំហើយអ្នកទាំងនោះគឺHenry Ford ដែលជាអ្នកបង្កើតរថយន្ត Ford កាលពីមុនគាត់ធ្លាប់ជាអ្នកក្រនិងមិនសូវបានរៀននោះទេក៏ប៉ុន្តែក្រោយមកគាត់បានក្លាយទៅជាអ្នកធុរកិច្ចដែលទទួលបាននូវភាពជោគជ័យបំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់ជនជាតិអាមេរិក William Wrigley JR អ្នកលក់ស្ករកៅស៊ូនៅក្រុមហ៊ុនទេសចរបានសង្កេតឃើញថាអតិថិជនរបស់គាត់ចូលចិត្តស្ករកៅស៊ូដែលគាត់បានចែកជាអបទអនុសាវរីយ៍អាចបើកក្រុមហ៊ុនស្ករកៅស៊ូដោយខ្លួនឯងបានចនវណ្ណាម៉ាក់ខឺត្រូវគេស្គាល់ថាគឺរាជបុត្រនៃវិស័យធុរកិច្ចដែលគាត់គឺជាអ្នកសាងសាទំនើបលំដាប់ពិភពលោកដំបូងគេនិងត្រូវបានគេលើកតម្កើងជាខ្លាំងទាក់ទងនឹងការច្នៃប្រឌិតទីផ្សារការបម្រើអតិថិជនសុខុមាលភាពនយោជិក JR Hill ត្រូវបានគេស្គាល់ថាគឺជាអ្នកសាងអាណាចក្រគាត់បានសាងផ្លូវរថភ្លើង Transcontinental Great Northern ឧបត្ថម្ភអ្នកស្រែចម្ការនៅភាគខាងលិចនៃអាមេរិកនិងបើកផ្លូវនាវាដែលភ្ជាប់ពីអាមេរិកមកអាស៊ី
ផ្លូវរថភ្លើងចាប់ផ្ដើមពីទីក្រុង ST Hall 1 Minnesota ឈ្មោះទៅកាន់ទីក្រុង Seattle Ward Washington សាងដោយ James JL រួចរាល់នៅក្នុងឆ្នាំ1893ដែលមានចម្ងាយ 2.736 គីឡូម៉ែត្រគឺជាផ្លូវគមនាគមន៍ដ៏សំខាន់ដែលភ្ជាប់រវាងភាគខាងកើតនិងភាគខាងលិចនៃសហរដ្ឋអាមេរិក George S. Parker គឺជាគ្រូដែលធន់ទ្រាំនឹងប៊ិចទើបបង្កើតនិងរចនាម៉ូដប៊ិចដែលថ្មីរហូតក្លាយទៅជាម្ចាស់ក្រុមហ៊ុនប៊ិច Hackel E.M. Steller ជាកូនប្រុសរបស់អ្នកក្រីក្រមួយរូបរហូតដល់ក្លាយទៅជាអ្នកមានដែលផ្ដើមចេញពីការងារនៅក្នុងសន្តិការមួយហើយព្យាយាមរហូតដល់អាចបើកសន្តិការ Steller ដោយខ្លួនឯងមិនតែប៉ុណ្ណោះថាគីមួយនេះមានភាពរបីរបាញ់ខាងភាពប្រណិតនិងបំរើដោយស្នាមញញឹមទៀតផង Henry L. Doherty បរិសុទ្ធចាប់ផ្ដើមពីការធ្វើជាបុគ្គលិកនៅក្នុងការិយាល័យក្នុងវ័យ12ឆ្នាំនៅក្រុមហ៊ុន Columbus Jazz រហូតដល់ធ្វើជាម្ចាស់អាជីវកម្ម53កន្លែងនិងជាម្ចាស់បានបតង់ដែលតាក់ទងនឹងអូស្មန်ធម្មជាតិលើការផលិតប្រេងដល់ទៅ140បតង់Swirus AK Curti បុរសដែលចាប់ផ្ដើមសាងចេញពីទស្សនាវដ្ដីដល់តូចដែលនិយាយអំពីកសិកម្មបន្ទាប់មកគេបានបង្កើតទស្សនាវដ្ដី Ladies Our Home Journal ហើយក្រោយមកទៀតគេបានបង្កើតក្រុមហ៊ុនមួយដ៏ធំដែលមានឈ្មោះថា Saturday Evening House George Eastman គឺជាអ្នកប្រឌិតនិងបង្កើតក្រុមហ៊ុន Eastman Products គាត់បានប្រកាសដែលកម្មវត្ថុថ្មីៗជាច្រើនទាក់ទងនឹងការថតរូបហើយក្រោយមកគាត់ក៏បានចូលទៅកាន់ឧស្សាហកម្មផ្សាយភាពយន្ត Hall and Straps